សួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយខ្ញុំបាទសាជាថ្មីនៅក្នុងវីដេអូមួយនេះហើយនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យចេះពីកលឹះសំខាន់ខ្លះខ្លះតាក់ទងទៅនឹងការថែទាំកូនមាន់ឲ្យមានសុខភាពល្អឲ្យមាន់របស់យើងនឹងមានរោមស្អាតស្អាតហើយធំធាត់លឿនត្រឹមត្រូវតាមលក្ខខណ្ឌតាមកម្រិតអាយុបាទជារួមប្រសិនបើបងប្អូនអត់ចេះពីកលឹះទាំងអស់នឹងទេនោះបងប្អូននឹងមិនអាចថែទាំកូនមាន់របស់យើងឲ្យមានសុខភាពល្អបានទេហើយក៏មិនអាចថែទាំកូនមាន់របស់យើងឲ្យវាធំធាត់ទៅត្រូវទៅតាមកម្រិតអាយុដែរជារួមបងប្អូនបានឃើញស្រាប់ហើយនៅក្នុងវីដេអូដែលខ្ញុំបានថតហាយថ្ងៃនេះហើយបើសិនជាខ្ញុំឲ្យបងប្អូនទាំងអស់គ្នាទស្សទាយខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាទស្សទាយអត់ត្រូវទេថាតើមាន់របស់ខ្ញុំមានអាយុប្រមាណបាទប្រមាណថ្ងៃអញ្ចឹងសម្រាប់អ្នកដែលអត់ដឹងគឺគិតថាមាន់របស់ខ្ញុំនេះប្រហែលជាវាមានអាយុកន្លះខែអីហើយបាទប៉ុន្តែមិនមែនទេមាន់របស់ខ្ញុំមកសបុកនេះគឺអាយុរបស់វាទៅតែ5 6ថ្ងៃទេព្រោះខ្ញុំទៅតែចាប់មេចេញបាន4 5ថ្ងៃហ្នឹងទេបាទអញ្ចឹងពីថ្ងៃញាស់មកវាក្រាបាន4 5ថ្ងៃហ្នឹងហើយវាក្រុងកូនណាបាន4 5ថ្ងៃហ្នឹងហើយខ្ញុំទៅតែចាប់ចេញថ្ងៃមុននេះទេបាទហើយបងប្អូនឃើញហើយធំធាត់លឿនមែនទែនហើយសួរថាតើខ្ញុំធ្វើម៉េចទៅធ្វើឲ្យវាធំធាត់លឿនហើយសុខភាពល្អហើយនិយាយពីរូបរាងរោមវាស្អាតស្អាតអញ្ចឹងបាទអញ្ចឹងខ្ញុំមានកលឹះសំខាន់សំខាន់ដែលចង់បង្ហាញបងប្អូននៅក្នុងវីដេអូថ្ងៃនេះបាទហើយកលឹះទាំងអស់នេះនឹងអាចជួយដល់បងប្អូនទាំងអស់គ្នាឲ្យថែទាំបានល្អដូចខ្ញុំអញ្ចឹងហើយធំធាត់បានលឿនបាទអញ្ចឹងខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាច្បាស់ជាចង់ដឹងហើយថាតើខ្ញុំអនុវត្តទៅលើចំណុចអីខ្លះកលឹះអីខ្លះដែលធ្វើឲ្យខ្ញុំទទួលបានមន់ល្អល្អកើតច្រើនអញ្ចឹងបាទហើយកលឹះទាំងអស់នេះគឺខ្ញុំតែងតែបង្ហាញប្រាប់បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូទាំងអស់អត់ដែរចោលទេខ្ញុំបញ្ជ្រាបនៅក្នុងវីដេអូទាំងអស់តែបើសិនបងប្អូនទាំងអស់គ្នាអត់បានស្ដាប់អត់បានចាប់អារម្មណ៍បងប្អូនទាំងអស់គ្នាអត់ដឹងទេបាទអញ្ចឹងវិធីសាស្ត្រដែលខ្ញុំបានធ្វើកន្លងមកនៅកន្លែងរបស់ខ្ញុំគឺខ្ញុំអត់ចោលទេទី1នៅពេលដែលខ្ញុំទម្លាក់មន់ពីសបុកភ្លាមគឺខ្ញុំអត់បលែងមេចេញទេបាទមេគឺខ្ញុំត្រូវឲ្យក្រុងយ៉ាងហោចណាស់ក៏បានមួយថ្ងៃពីរថ្ងៃឬ3ថ្ងៃដែរដើម្បីអីចាំបងប្អូននឹងស្រាប់ហើយមន់ខ្ញុំបានបង្ហាញនៅវីដេអូមុនដែរមេមន់ដែលទៅតែទម្លាក់ពីសបុកកូនទូចកូននៅទូចទូចហ្នឹងគឺវាមានដុះប្រភេទរោមឆ្មាឆ្មាតូចតូចនៅខាងក្នុងរោមហ្នឹងគឺនៅពេលយប់វាចាប់ដើមបញ្ចេញជាតិអាកាសទឹករំអិលថ្លាថ្លាហ្នឹងទឹករំអិលថ្លាថ្លាដែលចេញពីគររោមឆ្មាឆ្មាតូចតូចនៅលើខ្លួនមេមាន់ហ្នឹងគឺវាមានតួនាទីខ្ពស់មែនទែនទីមួយជួយឲ្យមាន់របស់យើងមានសុខភាពល្អបាទធំធាត់លឿនមាន់របស់យើងមានកម្លាំងមាំមួនរឹងប៉ឹងបាទអញ្ចឹងបងប្អូនអត់បានដឹងអ្នកខ្លះគាត់ដាក់មកភ្លាមគាត់ថែទាំខ្លួនឯងគាត់អត់ដាក់ឲ្យមេវាក្រុងទេអញ្ចឹងកាលណាតែយើងដាក់អញ្ចឹងគឺមាន់របស់យើងយើងថែទាំកើតដែរតែវាអត់ទៅមាំហើយបងប្អូនត្រូវថាបែបកាលណាតែវាអន់ពីតូចហើយដល់ធំក៏យើងពិបាកថែទាំដែរអញ្ចឹងយើងត្រូវថែទាំឲ្យបានមាំឲ្យបានល្អពីតូចហ្នឹងនៅធំដល់ពេលវាធំគឺយើងស្រួលចិញ្ចឹមស្រួលថែបាទហើយខ្ញុំតែងតែអនុវត្តរហូតវិធីសាស្ត្រនេះបាទ
្រោះថាពេលដែលខ្ញុំធ្វើទៅគឺមន់របស់ខ្ញុំមានសុខភាពល្អនឹងសម្រាប់កលឹះទី1ដែលខ្ញុំបានអនុវត្តហើយសម្រាប់កលឹះទី2ដែលខ្ញុំអនុវត្តទៅលើកូនមន់គឺការផ្ដល់ចំណីអញ្ចឹងសម្រាប់កូនមន់គឺខ្ញុំអត់ដែលផ្ដល់នៅប្រភេទចំណីដែរអត់ល្អអត់ត្រូវតាមកម្រិតអាយុទេចឹងសុខថាចំណីប្រភេទមួយអត់ត្រូវតាមកម្រិតអាយុគឺប្រភេទចុងអង្គប្រភេទអីហ្នឹងឯងបាទហើយបងប្អូននឹងស្ដាប់ហើយមន់តូចអត់អាចស៊ីចំណីមន់ធំបានទេហើយមន់តូចតូចចេះក៏អត់អាចស៊ីចុងអង្គបានដែរតែគាត់ថាបើសិនជាយើងដាក់ឲ្យស៊ីគឺវាស៊ីហើយតែវាអត់អីស៊ីវាស៊ីហើយតែវាស៊ីអត់ត្រូវបើសារអីកាលណាតែយើងឲ្យមន់តូចតូចស៊ីចុងអង្គខ្ញុំតែងតែផ្ដាំរហូតថាកុំឲ្យស៊ីដាច់ខាតគឺវាធ្វើឲ្យមន់របស់យើងនឹងមានបញ្ហាទី1មន់របស់យើងតូចតូចចេះកាលណាតែស៊ីចុងអង្គទៅគឺធ្វើឲ្យវារៀធ្វើឲ្យវាសំកប់ត្រោតត្រោឲ្យស្គមវាអត់ធាត់ទេបាទស្គមយូយូយូអាចធ្វើឲ្យកូនមន់របស់យើងងាប់ប្រថាបានដែរហើយមានពេលខ្លះនៅពេលដែលវាស៊ីចុងអង្គទៅគឺធ្វើឲ្យមន់របស់យើងនឹងវាមានលិមួកជាប់គូតបតាបតាមានបងប្អូនខ្លះគាត់ឆ្ងល់គាត់ថាមន់គាត់អាចជាប់គូតបតាបតាអញ្ចឹងសួរថាតើដោយសារអីមន់នឹងឈឺអីស៊ីចំណីរងថ្ងៃគ្រប់គ្រប់សោះហេតុអីក៏មានលិមួកជាប់គូតយូយូយូងាប់អញ្ចឹងការដែលមន់លិមួកជាប់គូតនឹងគឺដោយសារតែកត្តាចំណីហ្នឹងឯងជួនកាលបងប្អូនថាខ្ញុំអត់បានដាក់ចុងកទេហេតុអីក៏មន់របស់ខ្ញុំនៅតែលិមួកជាប់គូតទៀតយើងអត់ដាក់ចុងកមកប៉ុន្តែយើងទិញចំណីដែលអត់ល្អដែលអត់មានគុណភាពចំណីដែលអត់មានស្តង់ដាហើយសួរថាតើយើងទៅរកចំណីប្រភេទណាដែលមានស្តង់ដាដែលមានគុណភាពបាទអញ្ចឹងបងប្អូនត្រូវមើលចំណីដែលមានគុណភាពស្តង់ដាគឺចំណីដែលមានក្លិនដែលយើងហាត់ទៅក្លិនឈ្ងុយឈ្ងុយហើយនៅក្នុងចំណីហ្នឹងគឺមានពណ៌លឿងពណ៌លឿងសហើយមានភ្លេចភ្លេចភ្លេចចាំងចាំងដូចបរតអញ្ចឹងណាប្រភេទចំណីដែលបែបហ្នឹងហើយគឺចំណីដែលល្អបាទហើយចំណីដែលអញ្ចឹងគឺខ្ញុំសង្កេតឃើញគឺតែចំណីដេហឺនិងចំណី CP ទេប៉ុន្តែខ្ញុំមិនមែនប្រមូតចំណីគេទេណាខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនទាំងអស់គ្នាអាចទៅរកទិញអាចជ្រើសរើសបានបាទហើយជារួមដូចនេះអាត្រង់ខាងនេះអញ្ចឹងបងប្អូនឃើញហើយធំធំណាស់ហើយសួរថាតើបងប្អូនដឹងអត់ថាត្រង់នឹងមាត់របស់ខ្ញុំមានអាយុប៉ុន្មានបាទត្រង់ខាងនេះអាយុរបស់វាទៅតែកន្លះខែបាទកន្លះខែទម្ងន់របស់វាមានខ្លះរហូតដល់3ខាំកន្លះអីខ្លះហើយបាទអត់ចង់ជឿទេតែខ្ញុំបានចាប់ថ្លឹងឲ្យពិសេសនៅអាកម្មដែលខ្ញុំបង្ហាញនៅវីដេអូមុនអញ្ចឹងបាទកម្មហ្នឹងធ្ងន់មែនតើបងប្អូនអើយធ្ងន់ណាស់គឺទម្ងន់របស់វាឡើង3ខាំជាងហើយបាទ3ខាំកន្លះបាត់ហើយហើយទៅតែកន្លះអាយុកន្លះខែអញ្ចឹងនៅក្នុងវីដេអូមួយនេះក៏ខ្ញុំមកឆ្លើយតបនៅការខមមិនបងប្អូនដែរថាមន់ដែរចិញ្ចឹមត្រឹមត្រូវលូតលាស់ត្រឹមត្រូវតាមលក្ខខណ្ឌវាមានទម្ងន់ប្រមាណប៉ុន្តែបើមន់យើងត្រឹមអាយុកន្លះខែអីមួយខែកន្លះអីហ៎បាទអញ្ចឹងប៉ុន្តែបើយើងចង់ឲ្យមន់របស់យើងចិញ្ចឹមបានត្រឹមត្រូវតាមលក្ខខណ្ឌតាមស្តង់ដារដែលខ្ញុំតែងតែតាមដានសង្កេតមើលនៅកន្លែងរបស់ខ្ញុំត្រឹមអាយុមួយខែកន្លះមន់របស់ខ្ញុំយ៉ាងហោចណាស់ក៏7ទៅ8ខាំដែរតែបើសិនជាបងប្អូនចាំបានធំជាងនឹងអាចចែករំលែកបន្តខ្ញុំផងខ្ញុំនឹងអនុវត្តឲ្យបានជោគជ័យដូចបងប្អូនដែរប៉ុន្តែបើសម្រាប់ខ្ញុំគឺខ្ញុំអនុវត្តទៅឃើញថាវាល្អដែលមាត់របស់ខ្ញុំអាយុទៅតែមួយខែកន្លះអីគឺទទួលបានទម្ងន់7ទៅ8ខាំបាទ7ទៅ8ខាំខ្លះហើយអញ្ចឹងវាជាទម្ងន់មួយដែរយើងចាត់ទុកថាល្អសម្រាប់ខ្ញុំគិតថាវាល្អព្រោះថា
1ខែកន្លះ7ខាំឥឡូវរស់រង1ខែកន្លះ7ខាំ3ខែដឹងរមន់របស់យើងបាន1គីឡូ4ខាំបងប្អូនឃើញអញ្ចឹងតែ3ខែយើងបានលក់ហើយបាទ3ខែបានលក់ប៉ុន្តែគាត់ថាមន់វាអត់អាចធំប៉ុនគ្នាស្មើគ្នាអញ្ចឹងទាំងអស់ទេ3ខែជួនអាខ្លះ1គីឡូ2ខាំអាខ្លះ1គីឡូ1ខាំអាខ្លះអឺ1គីឡូកន្លះអាខ្លះ1គីឡូ6ខាំអាខ្លះ1គីឡូ4ខាំអីចឹងទៅវាមានអញ្ចឹងដោយសារអាខ្លះវាលំមោបចំណីអាខ្លះវាមិនសូវលំមោបចំណីអញ្ចឹងទៅគឺវាធំធាត់ទៅតាមនឹងដែរទៅប៉ុន្តែគាត់ថាប្រសិនបើយើងអាចថែទាំបានប៉ុណ្ណេះគឺល្អបើសម្រាប់ខ្ញុំខ្ញុំទទួលស្គាល់ថាខ្ញុំចិញ្ចឹមប៉ុណ្ណេះគឺខ្ញុំអាចទទួលផលពីវាបានល្អសម្រាប់ខ្ញុំតែបងប្អូនអាចចិញ្ចឹមថាបានធ្ងន់ជាងនឹងបងប្អូនអាចចែករំលែកឲ្យខ្ញុំផងបាទហើយវិធីសាស្ត្រដូចខ្ញុំបង្ហាញខាងដើមមិនចឹងខ្ញុំអត់ធ្វើអីច្រើនទេគឺខ្ញុំថាតែវាតូចទេពីតូចខ្ញុំដាក់ចំណីឲ្យបានត្រឹមត្រូវខ្ញុំដាក់ទឹកឲ្យបានត្រឹមត្រូវហើយខ្ញុំដាក់ឲ្យមេក្រុងឲ្យត្រូវតាមលក្ខខណ្ឌយ៉ាងហោចណាស់បានមួយថ្ងៃឬពីរថ្ងៃដែរខ្ញុំអត់ចោលទេដូចខ្ញុំបង្ហាញនៅវីដេអូមុនដែរអញ្ចឹងខ្ញុំថាវិធីសាស្ត្រថែទាំកូនមួនដោយមិនបាច់មានមេក្រុងមានអំពូលកម្ដៅមានភ្លើងកម្ដៅគឺខ្ញុំអាចថែបានប៉ុន្តែគាត់ថាមិនអត់ទាំងស្រុងទេបើន័យថាយើងដាក់ឲ្យវាក្រុងដែរក្រុងមួយថ្ងៃឬពីរថ្ងៃអីចឹងបន្ទាប់មកយើងថែទាំដាក់ចំណីបំពន់ហើយដាក់ទឹកខ្ទឹមសហ្នឹងហើយខ្ញុំបានបង្ហាញនៅខាងដើមដែរទឹកខ្ទឹមសគឺល្អណាស់បងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលចិញ្ចឹមមាន់ហើយកូនមាន់កាយតែចំណីចោលទេអត់សូវស៊ីទេអញ្ចឹងបងប្អូនត្រូវគិតពិចារណាទៅលើពីរចំណុចបើមានមាន់អញ្ចឹងណាទី1ទៅលើចំណីបងប្អូនត្រូវមើលចំណីថាតើចំណីដែលបងប្អូនទិញមកឲ្យវាស៊ីហ្នឹងវាយ៉ាងម៉េចបាទវាជាប្រភេទចំណីយ៉ាងម៉េចចំណីដែលល្អអត់បាទហើយមាត់របស់យើងវាចូលចិត្តអត់មិនដូចពីមុនខ្ញុំធ្លាប់ទិញដែរបាទគឺយកមកដាក់ឲ្យស៊ីតាំងពីមាត់របស់ខ្ញុំល្អល្អរហូតដល់ស្គមងាប់មកហើយដល់ពេលខ្ញុំចង់ដឹងខ្ញុំឆ្ងល់ថាហេតុអីដូចទិញចំណីដាក់ឲ្យស៊ីអស់ទាំងលុយទាំងលុយហើយនៅធ្វើឲ្យមាត់ងាប់ទៀតដល់ពេលខ្ញុំយកខ្ញុំអត់បានចាប់អារម្មណ៍យកមកហិតមកធំតែស្លឹកត្រីសុទ្ធហ្មងបងអញ្ចឹងមានបងប្អូនសាក់លបងមើលទៅខ្ញុំឆ្លងកាត់អស់ហើយបាទមានចំណីអញ្ចឹងអញ្ចឹងបងប្អូនត្រូវជ្រើសចំណីឲ្យបានត្រឹមត្រូវឲ្យបានល្អហើយកាលណាតែយើងថែទាំកូនមាន់ពីតូចនឹងធំធាត់បានត្រឹមត្រូវគ្រប់លក្ខខណ្ឌតាមស្តង់ដារហើយដល់ធំអត់ពិបាកថែទាំទេបាទដល់ធំអត់ពិបាកទេតែបើសិនបើយើងចិញ្ចឹមអត់ត្រឹមត្រូវពីតូចនឹងកូនមាន់របស់យើងនៅតូចតូចឡើងត្រឹងហើយបងប្អូនចាំមើលទៅដល់ធំពិបាកធំណាស់ហើយសើយហ្នឹងគេ3ខែបានលក់អស់ឯង3ខែទៅ7 8ខាំសួរថាតើយើងចិញ្ចឹមដើម្បីអី3ខែទៅ7 8ខាំហើយយើងទម្លាប់បានលក់5 6ខែសម័យឥឡូវគេអត់ចិញ្ចឹមមាន់5 6ខែទេតែ3ខែគេលក់ហើយគេចិញ្ចឹមតែ3ត្រង់គេលក់ឡើងវើជុំបើវើជុំមួយខែគេលក់ដងមួយខែគេលក់ដងបាទហើយវិធីសាស្ត្រទាំងអស់ហ្នឹងគឺមានការចែករំលែកមានច្រើននៅក្នុងបណ្ដាញសង្គមបងប្អូនអាចអនុវត្តបានមិនថាតែតាមកលឹះរបស់ខ្ញុំវិធីសាស្ត្ររបស់ខ្ញុំទេបងប្អូនអាចអនុវត្តតាមកលឹះរបស់អ្នកផ្សេងដែលគាត់បានផុសបានបង្ហាញដែលគេធ្វើទៅជោគជ័យបងប្អូនអាចអនុវត្តបានតាមបានទាំងអស់អត់មានបញ្ហាទេសំខាន់ការចិញ្ចឹមវាមានបែបផែនរៀងខ្លួនបាទខ្ញុំចេះកលឹះបែបនេះខ្ញុំចាំជោគជ័យតែមិនប្រកាសថាបងប្អូនចាំតាមខ្ញុំជោគជ័យទេបាទអញ្ចឹងបងប្អូនគិតគូរពិចារណាចំណុចហ្នឹងហើយព្រោះថាតំបន់ខ្លះវាងាយស្រួលថែទាំងាយស្រួលចាំតែតំបន់ខ្លះវាអត់ស្រួលទេធ្វើតាមខ្ញុំអត់ងាយស្រួលទេអញ្ចឹង
យើងត្រូវគិតឲ្យបានច្បាស់លាស់នៅចំណុចនឹងដែរបាទហើយនៅពេលដែលយើងធ្វើអញ្ចឹងទៅមិនថាតែកូនមនទៅទៅនេះដូចកូនមនរបស់ខ្ញុំនេះបងប្អូនឃើញនៅពេលដែលខ្ញុំថែទាំពីក្នុងទ្រុងមកល្អទោះខ្ញុំតម្លាក់ចុះដីក៏អត់អន់ដែរកូនមនហ្នឹងបើអត់អន់ទេនិយាយពីនៅដើរឡើងព្រិលស៊ីចំណីឡើងល្អដោយសារឯសារនៅក្នុងទ្រុងគឺយើងថែទាំបានល្អបានដិតដល់អញ្ចឹងដល់ពេលយើងដាក់ចុះដីក៏វាអត់អន់ដែរតែប្រសិនបើយើងថែទាំក្នុងទ្រុងអត់បានល្អដាក់ចំណីអត់បានត្រឹមត្រូវមាត់របស់យើងលូតលាស់អត់បានគ្រប់ជ្រុងជ្រោយអត់បានគ្រប់កម្រិតអាយុរបស់វាអត់បានត្រឹមត្រូវតាមកម្រិតអាយុតាមគីឡូរបស់វាទេគឺនៅពេលដែលយើងដាក់មកប៉ះដីរឹតធ្វើឲ្យមាត់របស់យើងមានបញ្ហាទៀតត្រូវសង្កប់អត់សូវស៊ីចំណីអញ្ចឹងទៅបាទតែប្រសិនបើយើងថែទាំនៅខាងក្នុងនឹងបានល្អបានត្រឹមត្រូវនៅពេលដែលយើងដាក់ចុះដីគឺវានៅតែល្អដូចនៅលើទ្រុងអញ្ចឹងបងប្អូនជ្រាបឲ្យបានច្បាស់នៅចំណុចនេះហើយសម្រាប់អ្នកដែលបានខមមិនសួរថាសម្បមន់របស់គាត់ដាក់ទ្រុងជាប់រហូតអត់ប្រឡែងដូចខ្ញុំអញ្ចឹងទេហើយតើក្នុងមួយខែកន្លះមន់របស់គាត់អាចបានទម្ងន់ប្រមាណអញ្ចឹងសម្រាប់ទម្ងន់ដែលល្អទៅលើមន់មួយខែកន្លះគឺ7ទៅ8ខាំបើបងប្អូនអាចថែទាំបានលឹះនឹងទៀតរឹតតែល្អទៀតបើ9ខាំអីទៀតរឹតតែល្អចឹងតែ3ខែវាចូល1គីឡូកន្លះ2គីឡូអីបាត់ហើយបាទប៉ុន្តែខ្ញុំគិតថាប្រហែលជាមិនអាចទេទោះអ្នកចេះបច្ចេកទេសខ្លាំងប៉ុណ្ណាដល់ខ្លាចទៅចាក់ថ្នាំបរិយទេបាទតែបើថាអញ្ចឹងធំខ្លាំងហើយមួយខែកន្លះហ្នឹងបាន7ខាំ8ខាំហ្នឹងបាទធំខ្លាំងលើមាត់របស់ខ្ញុំហើយក៏អត់ប្រកាសថាធំទាំងអស់ស្មើគ្នាដែរមានអា7 8 9ខាំនឹងខ្លះទៅមានអា5 6ខាំនឹងខ្លះទៅដោយសារខ្លះវារមូបចំណីខ្លះអត់ទៅរមូបចំណីដូចខ្ញុំបង្ហាញប្រាប់អញ្ចឹងអញ្ចឹងបងប្អូនអាចអនុវត្តតាមខ្ញុំបង្ហាញប្រាប់ខាងដើមបានថាដើម្បីឲ្យវាត្រឹមត្រូវតាមស្តង់ដារហ្នឹងគឺយើងត្រូវថែទាំពីទូជនឹងឲ្យបានដិតដល់បាទកាលណាយើងថែទាំបានដិតដល់បានល្អនៅពេលដែលវាធំគឺវាស្រួលថែទាំទៀតបាទនឹងឯងហើយសម្រាប់វីដេអូរបស់ខ្ញុំក៏ដូចជារៀងវែងដែរហើយមានតែប៉ុណ្ណឹងខ្ញុំក៏អត់បន្តទៀតដែរហើយខ្ញុំបាទក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលតែងតែចំណាយពេលវេលានេះមានតម្លៃតាមដានវីដេអូរបស់ខ្ញុំរៀងរាល់ការផុសវីដេអូរបស់ខ្ញុំរាល់ថ្ងៃបងប្អូនតែងតែតាមដានរហូតហើយនឹងជួយគ្រប់គ្រងហើយមានជាសំណួរតែងតែសួរមកខ្ញុំបាទហើយខ្ញុំនឹងធ្វើការបកស្រាយជូនក៏ដូចជាឆ្លើយតបតាមខមមិនជាហោហែបាទអរគុណសម្រាប់ការគាំទ្រហើយប្រសិនបើបងប្អូនស្រឡាញ់ចូលចិត្តបាទបងប្អូនកុំភ្លេចបន្តជួយ like share វីដេអូរបស់ខ្ញុំម្នាក់មួយក៏ដូចជា subscribe channel របស់ខ្ញុំម្នាក់មួយហើយនឹងជួយ subscribe channel ថ្មីរបស់ខ្ញុំម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំបាទក្នុងការផលិតវីដេអូនៃការចិញ្ចឹមមាន់ចំណេះដឹងថ្មីៗនៃវិស័យកសិកម្មនៃការថែទាំមាន់តាមបែបធម្មជាតិកាត់បន្ថយការចំណាយឲ្យទៅបងប្អូនទាំងអស់គ្នាទទួលបានចំណូលច្រើនពីការចិញ្ចឹមមាន់ហើយនៅក្នុងវីដេអូនេះដែរប្រសិនបើមានពាក្យពេចន៍លើសលួសខុសឆ្គងត្រង់ប្រការណាមួយអីក៏សូមខន្តីភ័យទោសពីសំណាក់ពុកម៉ែបងប្អូនផងហើយប្រសិនបើបងប្អូនមានចម្ងល់អីបងប្អូនអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងធ្វើការបកស្រាយជូនជាបន្តបន្ទាប់បាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទខ្ញុំបាទក៏សូមអរគុណសូមគោរពលាបងប្អូនតាមប្រណាមបាទ